500អានិច1000អានិច5000អញ្ចឹងបាត់បង់ការសមាធិចិត្តបាត់បង់ឯកតាចិត្តចិត្តតែមួយនោះវាទៅចិត្ត3ហើយឃើញណាអញ្ចឹងសូមឲ្យញាតិញោមដែលជាម្ចាស់ទៀងក៏ឯនេះខ្វះតើដល់ហ្មងតិច12អ្នកតាឯងវិញទេនោះអង្គុយរកទូទួងវាថតឲ្យស្អាតថាកោះបែបនេះរមណាដល់ពេលញោមនៅអរតអរេហ្នឹងគេហៅថាអរតអរាយណែអាត្មាចង់ថាឲ្យមានមើលទៅសពជាអ្នកថតអាទៅញោមណាកុំឲ្យនៅក្នុងមកចំបុចពីនៅក្នុងមកចំបុចទៅជាហៅវិសាមួយដូចកងបាត់កងណាបើអត់នៅដុំគេទៅស្អាតថតទៅវាស្អាតដែរមនុស្ស10នាក់ក៏ស្អាតដែរតែកាលណាមនុស្ស100នាក់នៅក្នុងចំបុចទៅដល់មកចំបុចថតទៅអត់ស្អាតទាំងដោះអីញោមតែមានផ្កាបូជាព្រះបូជាព្រះហើយថាញោមដល់ហើយបូជាព្រះបាទញ៉ាំសុំអនុមោទនាបាទមកតាមព្រះយកបាទមកតាមអមចារបណ្ឌិតមសកYeah.
ពេលវេលានេះខោ15នាទីហើយប
បាទអញ្ចឹងសូមខ្ញុំក្រោកឈរឡើងខ្ញុំយកអឺយក stand up យកបាទយកហើយក្រោកឲ្យបែរទៅខាងព្រះអង្គយកបាទហើយលើកដៃសំពះផងយកហើយឈរគុំកថាវិញខ្ញុំធម្មតាធម្មតាខ្ញុំអនុមោទនាសត្វឲ្យសត្វសមាធិសរបស់គ្នាបាទអានមោទនីហូកាសមីយ៉ាងផងអេវិសុងវិសុងរដ្ឋកតាយតិសារណេនសាបញ្ចសីលានិយចញ្ញាគុតិយ៉ាងពិមយ៉ាងផងអេវិសុងវិសុងរដ្ឋកតាយតិសារណេនសាបញ្ចសីលានិយចញ្ញាមេតតយ៉ាងពេមយ៉ាងផំទេវិសុងវិសុងរដ្ឋនតាយតិសរណេនសាបញ្ចសីលានិយចាមេនាគតសកលតរហតសមាសង្គតសានាគតសភិគវន្តោអរហតោសមាពុទ្ធសាសនាសាកលតរហតសមាសង្គតសាណាមោតសាភិគវេតោអរហតោសមាសង្គតសាបាទ
Thank you.
សូមនមស្ការថ្វាយបង្គំ
ចំពោះបងគ្រូបច្ច័យអធិការសំណតៈធម្មោសៀនសុភីគ្រូចារតិការវត្តឧទិវត្តកោះប៉ែនសូមនមស្ការថ្វាយពុទ្ធចំពោះបងគ្រូចំសមណារោគ្រូចារតិការវត្តកោះកំពង់ត្រង់មួយអលើសំចម្រើនពរពុទ្ធបរិស័ទប្រុសស្រីញាតិញោមបងប្អូនបីបណ្ដាអំពីទីចិត្តទីឆ្ងាយទាំងអស់សាបាតរៃអធិវរណតាមសូមអនុគ្រោះត្រង់ឧបវត្តថ្វាយនៃកើតមានក្តីឬក៏បន្តកើតមានក្តីចាស់គ្រប់ប្រហមយិនយូនសាមចិនសបរោះប្រស្រីនោះក៏សូមអោយពវៀសជាចិនឆ្ងាយចាត់តាំងពិភ័យអន្តរាយនេះតរៀងទៅសាធុសាធុអ៊ីតោបរាធម្មង្គេសេសាមៈបន្តបន្តពំពីការធ្វើបតនមស្ការនេះទៅភូសាធវូអស់លោកសាធុសបរោះទាំងឡាយអាយកាលោរិកាលលាគ្រានិបត្តកាលោជាកាលវេលាមួយដ៏សន្ធួធម្មទេសនាយៈដើម្បីសំដែងនៅបទធម៌ទេសនាផងសកលកាលោយៈជាពេលវេលាមួយដ៏សន្ធួដើម្បីស្ដាប់នៅបទធម៌ទេសនាផងប្រយោជន៍ទីតាស្ដាប់នៅបទធម៌ទេសនាព្រះពុទ្ធជាម្ចាស់បានទ្រង់ត្រាស់សម្ដែងថាសត្វណោសត្វធម្មំសត្វអស្មង្គិនសាសនេកបានិសត្តសហសាលទុក្ខតំសោនតិយចតេបរោះស្ត្រីអាយណានិមួយតែជាអ្នកមានសទ្ធាជ្រះថ្លាក្នុងព្រះពុទ្ធសាសនាបានស្ដាប់នៅ